ប្រជាពលរដ្ឋនិងមហាជនរងចាំមើលថាតើឯកឧត្តមសុកលូអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងមានវិធានការតាមផ្លូវច្បាប់យ៉ាងណាបន្តទៀតចំពោះមេខ្លងធំធំកັບបំផ្លាញព្រៃឈើក្នុងដែនចម្រុះសัตว์ព្រៃភ្នំសំកោះនៅក្នុងទឹកដីស្រុកសំឡូតប្រជាពលរដ្ឋបានលើកឡើងថាក្រោយពេលដែលមានសារព័ត៌មានចិញ្ច្រើនចេញផ្សាយយ៉ាងប្រងព្រិតពីបញ្ហាបាត់ល្មើសព្រៃឈើដែលកើតឡើងយ៉ាងពេកបន្ទុក នៅក្នុងដែតជំរកសត្វព្រៃភ្នំសមកស្ថិតក្នុងភូមិសាខុំតាតោកស្រុកសំលូតខេត្តបាត់ដំបងគេសង្កេតឃើញថាមានមន្ត្រីឧស្ជាណរៈដែនជំរកសត្វព្រៃ បានចុះទៅធ្វើការចាប់បងក្រាបនៅចំណុចទីតាំងដែលបានស្ទុកផលអនុផលព្រៃឈើខុសច្បាប់នៅក្នុងភូមិរលឹមឃុំតាតោកយ៉ាងភ្លុកទឹកភ្លុកដីបង្ហាញពិសនាដៃក្នុងការយកចិត្តទុកដាក់រឿងបងក្រាបបន្លំឫសព្រៃឈើខុសច្បាប់បង្ហាញទៅដល់មហាជនទូតទាំងប្រទេសក៏ប៉ុន្តែមហាជនបានលើកឡើងថាតាអៃដាមសុកលូក្នុងនាមអៃដាមជីកនៈបញ្ជាការឯកភាពខេត្តបាត់ដំបងនិងនាយឧត្តមសេនីយ៍សៅសុខាមេបញ្ជាការกองရိកអាវុធហត្ថលើផ្ទៃប្រទេស នឹងជាប្រធានគណៈកម្មការគ្រប់គ្រងនឹងបង្ក្រាបប័ណ្ណលិលាព្រៃឈើធ្នាក់ជាតិអាចបន្តដាក់ប័ណ្ណបញ្ជាឲ្យតាមចាប់មេខ្លងអ ுக ្រតជនកាប់បំផ្លាញព្រៃឈើក្នុងตำบลដែនអភិរក្សสัตว์ព្រៃនៅប៉ាពុពផ្សេងទៀតយកមកផ្ដន់ទោសតាមច្បាប់បានដែរដោយអ ுக ្រតជនមេខ្លងជាអ្នកកាប់បំផ្លាញព្រៃឈើក្នុងตำบลអភិរក្សនោះមហាជនបានស្គាល់ស្រាប់ទៅហើយនិងអាស័យដ្ឋានពិតប្រកបថែមទៀតផងគឺឈ្មោះលោកស្រីរត្វសុខាហៅយាយមន់ និងប្តីរបស់គាត់ឈ្មោះនូហ្វឿនរស់នៅភូមិកញ្ចាំងឃុំសុងស្រុកសំឡូតខេត្តបាត់ដំបងនិងមេញទៀតគឺឈ្មោះលោកភាក់ដែលបានសហការចាប់ដៃគ្នាយ៉ាងល្អប្រសើរធ្វើការកັບបំផ្លាញនិងដឹកជញ្ជូនព្រៃឈើក្នុងដែនអភិរក្សចំរុកសត្វព្រៃភ្នំសំកោះអស់ជាច្រើនឆ្នាំមកហើយនោះប្រជាពលរដ្ឋដែលរស់នៅតំបន់នោះសូមមិនបញ្ចេញឈ្មោះបានលើកឡើងឲ្យអ្នកសាព័ត៌មានយើងដឹងថាពូអ ுக រតជនកັບបំផ្លាញព្រៃឈើដែលមានឈ្មោះខាងលើនេះគេតែងតៃយកលុយទៅសុកប៉ាន់ ដរមន្ត្រីជំនាញពាក់ព័ន្ធមួយចំនួនតូចដែលទៅទូទស្សខត្រនៅតាមដងផ្លូវមានដូចជាមន្ត្រីប៉ារដ្ឋឋានដែលនោះជាអណុរៈនៅក្នុងឃុំតាតោកនិងមន្ត្រីនៃផ្នែករដ្ឋបាលប្រៃឈើឈ្មោះលោកឆៃសារ៉េតយ៉ាងក្រាស់ក្រែលទៅពួកជំនាញទាំងអស់នោះធ្វើមិនដឹងមិនលឺបោកដៃឲ្យមានការកាប់បំផ្លាញប្រៃឈើនិងដឹកជញ្ជូនបន្លំប្រៃឈើយ៉ាងអាណ ாத បត័យក៏ឡងមកហេតុដូច្នេះហើយទើបប្រជាពលរដ្ឋនិងមហាជន បានលើកឡើងនឹងសំណុំពតទៅដល់ឯកឧត្តមសុកលូអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងនិងលោកឥដមសៀនីសៅហ្វខាមេបញ្ជាការกองរิจអាវុធហត្ថលើផ្ទៃប្រទេសនិងជាប្រធានគណៈកម្មការគ្រប់គ្រងនិងបង្ក្រាបបទល្មើសព្រៃឈើធ្នាក់ជាតិឲ្យបន្តដាក់បົດបញ្ជាដល់មន្ត្រីក្រមអាវតតាមចាប់ខ្លួនមេខ្លងបំផ្លាញព្រៃឈើនិងបពู่របស់ខ្លួនដែលមានការពាក់ព័ន្ធ យកមកអានុវត្តតាមនីតិវិធីតាមផ្លូវច្បាប់ស្ដីពីព្រៃឈើឲ្យស្របទៅនឹងទង្វើរបស់ខ្លួនដែលបានធ្វើកន្លងមកផងទៀន